សួស្តីប្រិយមិត្តនៅលើបណ្ដាញសង្គម YouTube ទាំងអស់ជាទីរាប់អានថ្ងៃនេះខ្ញុំមានគន្លឹះវីដេអូខ្លីមួយចង់ចែករំលែកអ្នកទាំងអស់គ្នាអំពីរបៀបក្នុងការ install Windows នៅលើប្រព័ន្ធប្រតិបត្តិការ iOS ឬទៅលើ MacBook របស់យើងអញ្ចឹងកុំព្យូទ័រ MacBook យើងអាចប្រើប្រព័ន្ធប្រតិបត្តិការ2គឺប្រព័ន្ធប្រតិបត្តិការ ISO 1របស់ Mac និងប្រព័ន្ធប្រតិបត្តិការមួយទៀតគឺរបស់ Windows Microsoft បាទអញ្ចឹងដើម្បីដំឡើងវាបានដំបូងយើងចូលទៅ download file Windows 10 ISO បាទអញ្ចឹងយើងបើកតាម Google Chrome នេះមកហើយយើងវាយពាក្យ Windows 10 ISO បាទនេះ select ហ្នឹងមក Windows 10 ISO យើង select លើនេះ download Windows 10 disk image ISO file នេះមកបាទយើង select ហ្នឹងមកអូខេមកដល់កន្លែងនេះយើង scroll down វាមកយើង select edition នេះយើង select យក Windows 10 ហើយយើងចុចពាក្យ confirm មកហើយមកដល់កន្លែងនេះគេដាក់select product language យើងជ្រើសរើសភាសានេះមកយើងយក English International មកយើងចុចពាក្យ confirm ដែរមកអូខេឥឡូវចូលដល់ចំណុចមួយនេះយើងជ្រើសរើសប្រភេទ Windows System បាទ Windows 10 English International អញ្ចឹងមាន system ប្រតិបត្តិការវាមាន2គឺ64 bit និង32 bit កុំព្យូទ័រយើងជាពិសេស MacBook ដែលយើងប្រើ RAM ចាប់ពី 8GB ទៅយើងត្រូវតែដាក់ប្រព័ន្ធប្រតិបត្តិការ Windows 64 bit បាទនេះអញ្ចឹងយើង download យកប្រព័ន្ធប្រតិបត្តិការ64 bit មកទៅវាត្រូវជាមួយនឹងកុំព្យូទ័រយើងហើយបើសិនយើង download យក file 32 bit នេះវាអត់ compatible មានន័យថាវាដាក់ដែរប៉ុន្តែវាអត់ត្រូវជាមួយនឹងប្រព័ន្ធប្រតិបត្តិការលើម៉ាស៊ីនយើងបាទអញ្ចឹងយើង download យក64 bit មកបាទអូខេអញ្ចឹងយើងបាន download វាមកហើយយើងយក file មកប្រើមកបាទដោយសារខ្ញុំធ្លាប់ធ្វើវាហើយម្ដងហើយចេះខ្ញុំសូមបង្ហាញបន្តទៀតអញ្ចឹងជាដំបូងដើម្បីដំឡើងវាយើងត្រូវភ្ជាប់ MacBook យើងជាមួយអ៊ីនធឺណិតជាមួយ Wi-Fi មកភ្ជាប់ចឹងមកខ្ញុំសូមបង្ហាញបន្តទៀតអូខេអញ្ចឹងនេះជារបៀប boot Windows 10 2082 នៅលើ MacBook អញ្ចឹងក្រោយពីយើង download បាន file នេះហើយនេះជា file Windows 2082 v2 English 64 bit ISO បានដែលយើង download ហើយសម្រាប់ឆ្នាំ2021នេះបាទអញ្ចឹងយើង download file ហ្នឹងឲ្យ complete មកតមកទៀតយើងចុច F4 នៅលើ MacBook របស់យើងចូលកន្លែង colon មួយដាក់ order បាទ order យើង select order មកយើងជ្រើសរើសពាក្យ icon មួយដាក់ bootcamp assistant យើងចូល icon bootcamp assistant នេះមកហើយបន្តមកទៀតយើងចុចពាក្យ continue ឡើងនេះមកបាទឡើង bootcamp នេះមកហើយមកដល់កន្លែងនេះកន្លែងជា Windows 10 2082 English នេះ64 bit ISO នេះសម្រាប់យើងដំឡើងបាទនៅលើប្រព័ន្ធប្រតិបត្តិការ iOS Mac របស់យើងបាទហើយមុនយើងដំឡើងយើងត្រូវចែក partition បាទយើងចុចលើនេះមកយើង drag វាមកបាទយើង drag វាយក100GB នេះមកឬយក80ឬយក90GB ស្រេចទៅយើងនេះបាទ drag វាមកអូសនេះមកហើយបន្ទាប់មកយើងចុច install បាទចុច install នេះមកហើយបន្ទាប់ពីចុច install មកស្ទុះវា load មកចេះបាទ load ដោយសារពណ៌ខៀវនេះ load រហូតដល់វា complete មកអូខេ load ចឹងមកយើងមិនបាច់ធ្វើអីវាទេរហូតដល់ពេលវា load ចប់វា restart ម៉ាស៊ីន Mac របស់យើងហើយអញ្ចឹង Mac restart to install Windows 10 2082 ឆ្នាំ2021បាទអញ្ចឹងនៅពេលដែល Mac ចាប់ផ្ដើម restart វា load ចូលទៅ Windows បាទហើយយើងរងចាំវារហូតដល់វា load សញ្ញា tick នេះគ្រប់បាទដូចយើងដំឡើង Windows អញ្ចឹងណាអូខេអញ្ចឹងមានន័យថានៅពេលដែលវា load សញ្ញា tick នេះវាគ្រប់ហើយវា load មកចេះ restart បាទ
Windows need to restart to continue Internet Windows will load restart auto តែយើងមិនចាំចុច restart នេះក៏បានដែរវានឹង load restart ខ្លួនវាតែម្ដងបាទហើយបន្តពី restart ហើយវានឹង load ចេញមកចេះឲ្យយើងជ្រើសរើស let's start with region is this right អញ្ចឹងក្រោយនេះយើងមិនបាច់ធ្វើអីទេយើងបើវាចេញ United States យើងចុច United States ហ្នឹងមកហើយយើងចុចពាក្យ yes មកបាទហើយនេះក៏ដូចគ្នាហើយយើងវា load មកចេះយើងមិនបាច់ធ្វើអីទេយើងចុចយក US មកយើង select ពាក្យ yes ដែរមកហ្នឹង keyboard layout បាទហើយចូល network នេះយើងសូមចុចកន្លែងពាក្យ continue with limited setup បាទចុចអាហ្នឹងមកបាទកុំចុចអានេះយើងមិនបាច់ connect មួយ Wi-Fi ទៀតទេបាទអញ្ចឹងយើងចុចអានេះមកហើយបន្តមកទៀតយើងដាក់ឈ្មោះ who going to use this PC អញ្ចឹងយើងវាយឈ្មោះចូលក្នុង cloud នេះមកបាទត្រាងបកនេះមកហើយបន្តមកយើងចុច next បាទហើយក្នុងនេះគេឲ្យយើង create super memorable password បាទយើងឲ្យដាក់ password នៅក្នុងនេះតែបើយើងចង់ដាក់ក៏បានយើងមិនដាក់ក៏បានដែរហើយបើយើងចង់ដាក់យើងចុច next មកបើយើងមិនចង់ដាក់ក៏យើងចុច next ដែរបាទចុច next មកវា load មកចេះបើចេះយើងមិនបាច់គិតអីច្រើនទេយើងចុចពាក្យ accept យកតែម្ដងបាទចុច accept មកវា load មកចេះ load មកកន្លែង container let container have you to get sync done អញ្ចឹងក្នុងនេះយើងបើយើងប្រើ container ហ្នឹងយើងចុចពាក្យ accept មកតែបើយើងអត់ចង់ឲ្យវាប្រើទេយើងប្រើ search box ធម្មតាយើងចុចពាក្យ not now នេះមកជាទូទៅខ្ញុំតែងតែយកពាក្យ not now បាទតែបើលោកអ្នកចង់យកពាក្យ accept យើងចុច accept នេះមក this may take several minutes អញ្ចឹងយើងរងចាំឲ្យ computer វា load restart ម៉ាស៊ីនម្ដងទៀតដើម្បីចូលមកកន្លែងនេះបាទមកដល់ដំណាក់កាលនេះយើងចុចពាក្យគេដាក់ welcome to bootcamp installer អញ្ចឹងយើងចុចពាក្យ next មកបាទតទៅពីចុចពាក្យ next វានឹង load មកឲ្យយើងជ្រើសរើសនៅនេះយើងត្រូវជ្រើសរើសយកពាក្យកន្លែង tick សញ្ញា Q នេះមកយកពាក្យ accept the term in the license agreement ហើយបន្តមកទៀតយើងចុចពាក្យ install នេះមកបាទហើយបន្តមកវា load មកចេះបាទយើងរងចាំរហូតដល់វា complete បាទហើយវាដើរហើយអញ្ចឹងរងចាំរហូតដល់វា complete បាទនៅពេលដែលវា restart system install Windows 10 ហ្នឹងបានពេញវា load មកចេះយើងចុចពាក្យ finish មកហើយវា load មកចេះហើយបាទអញ្ចឹងមានន័យថាក្នុងដំណាក់កាលនេះយើងបាន install Windows 10 ហ្នឹងនៅលើ MacBook យើងបានជោគជ័យហើយបាទអញ្ចឹងចង់បញ្ចប់នេះគ្រាន់តែខ្ញុំចង់ណែនាំឲ្យអ្នកទាំងអស់គ្នា update ម៉ាស៊ីនមាន update system Windows យើងមុនយើងប្រើប្រាស់វាយើងវាយ logo Windows logo key មកយើងចូល setting មកយើងចូល Windows and Windows update មកបាទហើយយើង update system Windows 10 របស់យើងមកបាទ update ហើយយើងចាំប្រើវាបាទអញ្ចឹងយើងអាចដំឡើងវាបានដោយជោគជ័យហើយអាចប្រើវាបានស្រួលហើយបាទសូមអរគុណសម្រាប់ការតាមដានទស្សនាវីដេអូនេះ